ចាស់ទស្សនិកជនជាទីមេត្រីគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានសម្រេចលុបចោលនៅបញ្ជីឈ្មោះរបស់គណៈបកនយោបាយចំនួន3នៅក្នុងការបោះឆ្នោតឃុំសង្កាត់ចំនួន13ខណៈដែលបេក្ខជនចំនួន86នាក់ក៏ត្រូវបានលុបចោលពីបញ្ជីផងដែរនេះបើតាមការដឹងពីលោកហងពុធាអ្នកនាំពាក្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី5ខែមេសាឆ្នាំ2022កិច្ចរហូតដល់ថ្ងៃទី5ខែមីនាឆ្នាំ2022នេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានសម្រេចលុបបញ្ជីឈរឈ្មោះគណៈបកនយោបាយចំនួន3មិនឲ្យប្រគល់ប្រជែងនៅក្នុងឃុំសង្កាត់ចំនួន13ក្នុងចំណោមឃុំសង្កាត់1652ទូទាំងប្រទេសខណៈដែលបេក្ខជន86នាក់ដែលត្រូវបានលុបឈ្មោះនេះបើតាមលោកហងពុធាអ្នកនាំពាក្យកជបប្រាប់បណ្ដាញព័ត៌មាន Fresh News ការសម្រេចលុបឈ្មោះបេក្ខជននិងបញ្ជីឈ្មោះគណៈបកទាំងនេះបានធ្វើឡើងបន្ទាប់ពីកជបបានដោះស្រាយបណ្ដឹងមួយចំនួនដែលនៅក្នុងនោះមានបណ្ដឹងសុំដកខ្លួនចេញពីការឈរជាបេក្ខជនឈរឈ្មោះបណ្ដឹងសុំឲ្យលុបឈ្មោះបេក្ខជនដែលមិនគ្រប់លក្ខខណ្ឌនិងប្រភេទបណ្ដឹងស្នើសុំឲ្យលុបបញ្ជីបេក្ខជនជាដើមអ្នកនាំពាក្យកជបបានបញ្ជាក់យ៉ាងដូចនេះថាមានបេក្ខជនចំនួន86នាក់ត្រូវបានកជបលុបឈ្មោះចេញពីបញ្ជីបេក្ខជនឈរឈ្មោះគណៈបកនយោបាយហើយក្នុងនោះមានបណ្ដឹងស្នើសុំលុបដោយប្រជាពលរដ្ឋមានចំនួន36នាក់និងបណ្ដឹងដែលសម័យខ្លួនជាបេក្ខជនសំលុបមានចំនួន55នាក់ហើយចំពោះការលុបបញ្ជីវិញគឺមានការលុបបញ្ជីឈ្មោះគណៈបកនយោបាយចំនួន13ឃុំសង្កាត់ដូច្នេះមានន័យថាគណៈបកទាំងនេះมันមានឱកាសនៅក្នុងការប្រគល់ប្រជែងក្នុងឃុំសង្កាត់នោះទៀតទេបើតាមអ្នកនាំពាក្យរូបនេះបេក្ខជនទាំង86នាក់ដែលត្រូវបានលុបឈ្មោះនេះភាគច្រើនមកពីខាងគណៈបកភ្លើងទៀនដែលសិសឹងជាបេក្ខជនគ្មានគុណភាពដែលបានរងបណ្ដឹងបន្ថែមពីនេះបេក្ខជនផ្សេងទៀតមកពីគណៈបកសម្បុកមុំសង្គមប្រជាធិបតេយ្យនិងគណៈបកឆន្ទៈខ្មែរសូមបញ្ជាក់ផងដែរថាយ៉ាងហោចណាស់មានគណៈបកចំនួន17បានចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ5នៅខែមិថុនាខាងមុខនេះក្នុងនោះគណៈបកប្រជាជនកម្ពុជាបានដាក់បេក្ខជនចំនួន 28,008 នាក់នៅឃុំសង្កាត់ចំនួន 1,652 នាក់ទូទាំងប្រទេសគណៈបកភ្លឹងទៀនបានដាក់បេក្ខជនចំនួន 1,620 ឃុំសង្កាត់គណៈបកហ៊ុនស៊ីមពេកដាក់បេក្ខជន715ឃុំសង្កាត់គណៈបកផ្នែករូបរមជារបស់លោកញឹកប៊ុនឆៃដាក់បេក្ខជនចំនួន650ឃុំសង្កាត់